តើភ្នែកវាបានមើលទេអាផ្លូវនេះកន្លែងខ្លាំងឯងហ្នឹងវាខូចប៉ិនចានចកើស្អែកទៅខូចប៉ិនចានកូនខានស្អែកវាខូចប៉ិនឆ្នាំផ្ទះការកកស្ទះចំពោះអ្នកធ្វើដំណើរតាមផ្លូវជាតិលេខ4បានស្រែកធ្ងោដោយសារស្ទះចរាចរណ៍និងការដ្ឋានសំណង់ស្ពានរបស់ក្រុមហ៊ុនប៉ូលីនចន្ទាសូមក្រសួងសាធារណការមានចំណាត់ការផងនៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2024នេះអង្គភាពសារព័ត៌មាន TNM ទទួលបានសារពីអ្នកដំណើរនិងក្រុមរថយន្តដឹកជញ្ជូនតាមផ្លូវបណ្ដោយផ្លូវជាតិមានការខកចិត្តយ៉ាងខ្លាំងចំពោះក្រសួងសាធារណការអ្នកដឹកជញ្ជូនហើយក៏មិនសប្បាយចិត្តចំពោះការដ្ឋានសាងសង់ស្ពានលើផ្លូវជាតិលេខ4ដែលសាងសង់ដោយក្រុមហ៊ុនប៉ូលីនចន្ទាដោយសារការធ្វើនេះមិនមានផលវិជ្ជមានធ្វើទៅមុខទៅក្រោយកង្វះលទ្ធកម្មមិនទៅមុខមើលទៅខ្វះលក្ខណៈបច្ចេកទេសសំណង់ស្ពានបណ្ដាលឲ្យការធ្វើដំណើរលើផ្លូវជាតិលេខ4ត្រូវកកស្ទះរាប់សិបម៉ោងជារៀងរាល់ថ្ងៃតាមចំណុចសាងសង់ស្ពានលើបណ្ដាផ្លូវជាតិនេះតើក្រសួងសាធារណការនិងដឹកជញ្ជូនមានបានដឹងរឿងនេះដែរឬទេស្ទះផ្លូវណែចេះស្ទះអត់ស្ទះចង់ម្ល៉េះមកទៀតក្រុមអ្នកបើករថយន្តតាមបណ្ដោយផ្លូវជាតិលេខ4បានឲ្យដឹងថាការកកស្ទះចរាចរណ៍លើស្ពានដែលកំពុងសាងសង់មានរយៈពេលយូរថ្ងៃណាស់ហើយមិនតែប៉ុណ្ណោះក្រុមការដ្ឋានភ្នាក់ងារមានកំទេចថ្មស្រួចចាក់កង់រថយន្តក៏មានដោយសារអ្នកសាងសង់ហាក់ខ្វះការសម្អាតនិងមិនសូវយកចិត្តទុកដាក់នឹងលក្ខណៈបច្ចេកទេសផងទើបបង្កបញ្ហាជាញឹកញាប់ដល់អ្នកដំណើរនិងរថយន្តផ្សេងៗជាពិសេសទៅទៀតគ្រប់ការដ្ឋានស្ពានហាក់មិនមានអ្វីទៅមុខលឿនឡើយរយៈពេលធ្វើច្រើនខែច្រើនឆ្នាំមកហើយគឺនៅសភាពដដែលជាដដែលមិនដឹងជាមានបញ្ហាអ្វីកើតឡើងមានសកម្មភាពសាងសង់មិនទៅមុខទុកឲ្យបញ្ហាចរាចរណ៍នៅកកស្ទះរៀងរាល់ថ្ងៃទៅវិញប្រជាពលរដ្ឋអ្នកដំណើរសូមសំណូមពរដល់ក្រសួងសាធារណការនិងដឹកជញ្ជូនមេត្តាចាត់វិធានការជាបន្ទាន់ចំពោះក្រុមហ៊ុនប៉ូលីនចន្ទាដែលបានសិទ្ធធ្វើស្ពានទាំងអស់លើបណ្ដោយផ្លូវជាតិលេខ4សូមឲ្យមានចំណាត់ការនិងវិធានការក្តៅជួយពន្លឿននៃការសាងសង់ធ្វើស្ពានទាំងនោះហាក់មានភាពយឺតយ៉ាវខ្លាំងណាស់ឬមួយក៏ក្រុមហ៊ុនប៉ូលីនចន្ទាកំពុងធ្វើនំអត់ម្សៅបើក្រុមហ៊ុនទទួលមកការសាងសង់បែបនេះមែននោះតើថវិកាជាតិដែលរដ្ឋបានខ្ចីប្រាក់ពីបរទេសមកសាងសង់ស្ពានរាប់សិបលានដុល្លារនោះពិតជាខាតបង់មិនខានដោយការអភិវឌ្ឍដោយមិនតម្លាភាពមិនប្រក្រតីធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយយ៉ាងនេះជាពិសេសធ្វើឲ្យថ្នាក់ដឹកនាំមានការកត់សម្គាល់ជាមួយការខ្នក់ចិត្តរបស់ប្រជាពលរដ្ឋផងដែរករណីខាងលើនេះដែរសារព័ត៌មាន TNM រងចាំទទួលការបំភ្លឺពីក្រុមហ៊ុនប៉ូលីនចន្ទាឬស្ថាប័នណាដែលពាក់ព័ន្ធរៀងរាល់ម៉ោងធ្វើការរដ្ឋបាលឬអាចទំនាក់ទំនងបានតាមរយៈ Telegram 098 236899ក្រុមហ៊ុន AAP ក្រុមយើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ